បាទសូមជម្រាបសួរបាទថ្ងៃនេះជារាត្រីសុខស្រាយនៅជនបទនៅក៏បានមានទស្សនៈនៃការចែករំលែកនៅចំណេះដឹងខ្លះៗហើយយើងគិតថាជាអ្វីដែលយើងអាចផ្ដល់ចំពោះបុគ្គលដែលមិនទទួលបានចំណេះដឹងមិនបានយល់ពីស៊ីជម្រៅពីកិច្ចការងារដែលទៅរៀនបន្តដូច្នេះថ្ងៃនេះខ្ញុំចង់ចែករំលែកនៅចំណេះដឹងខ្លះទាក់ទងនឹងពាក្យថាមនសិការមនសិការគឺជាអ្វីហើយមនសិការនោះគឺជាជ្រុងនៅខាងណាហើយបានជាមនុស្សត្រូវមានមនសិការព្រោះមនុស្សម្នាក់ត្រូវមានមនសិការខ្លួនឯងដើម្បីធ្វើកិច្ចការងារមួយឲ្យបានរីកចម្រើនអញ្ចឹងត្រូវមានមនសិការយ៉ាងប្រកបវិជ្ជាច្បាស់លាស់ដូច្នេះយើងទាំងអស់គ្នាត្រូវតែមានគំនិតមួយថាធ្វើអីក៏ដោយវាស្របតាមមនសិការរបស់ខ្លួនដូច្នេះមនសិការមានន័យជាផ្នែកសំខាន់មួយនៅក្នុងចិត្តនិងការគិតរបស់មនុស្សដែលបង្ហាញពីភាពដឹងខ្លួននិងការគោរពចំពោះអ្វីដែលយើងកំពុងតែធ្វើការធ្វើនោះជាការដាស់សតិរបស់យើងណានេះហើយជាមនសិការដែលយើងទាំងអស់គ្នាមានប៉ុន្តែអ្នកខ្លះមិនអាចធ្វើស្របតាមមនសិការទេគឺប្រជាឃើញអ្វីដែលយើងគិតថាជាចំណុចមួយដែលធ្វើទៅប្រជាពីក្រមសិលធម៌ប្រជាពីចំណេះដឹងរបស់យើងអានេះមិនមែនជាមនសិការទេមនសិការគឺធ្វើអ្វីស្របទៅតាមដងមតិគឺឆន្ទៈច្បាស់លាស់ដែលយើងត្រូវតែដាស់សតិយើងជាប់ជានិច្ចនោះមនុស្សដែលយើងមើលទៅមានលក្ខណៈដូចនេះដែលជាមនុស្សដែលមានគំនិតដែលមានមនសិការក្នុងខ្លួនទី1ចំណុចខ្លះដែលយើងមើលឃើញគឺ1គិតមុននិយាយឬមុននឹងធ្វើអីមួយគឺមនុស្សរបៀបនេះគឺតែងតែគិតពិចារណាតើការធ្វើនេះវាខុសវាត្រូវវាស្របច្បាប់ឬខុសច្បាប់នេះជាអ្វីដែលមនុស្សមានមនសិការគាត់ធ្វើអញ្ចឹងមុននឹងធ្វើអីមួយគាត់គិតសិនទី2មានការយកចិត្តទុកដាក់នឹងការងារឬកិច្ចការងារដែលកំពុងធ្វើមនុស្សមានមនសិការគឺគិតពីផលប្រយោជន៍រួមគិតពីកិច្ចការងារដែលកំពុងធ្វើតើការធ្វើនេះវាស្របទៅតាមច្បាប់វាស្របទៅដល់ចិត្តរបស់យើងដែលយើងគិតតែធ្វើនឹងត្រឹមត្រូវអត់ទី3ការគោរពឲ្យតម្លៃនិងការស្ដាប់យកចិត្តទុកដាក់ចំពោះអ្នកដទៃគឺមនុស្សគ្រប់រូបទោះបីជាគាត់ជាមនុស្សប្រភេទណាក៏ដោយគឺមនុស្សដែលមានមនសិការតែងតែឲ្យតម្លៃហើយនឹងស្ដាប់រាល់អ្វីដែលជាការសន្ទនារវាងគ្នាទៅវិញទៅមកហើយគេនឹងមានការបកស្រាយយ៉ាងណាដោយការគោរពទី4គឺគេតែងតែអនុវត្តជារឿយៗតាក់ទងសមាធិគឺការគិតដោយវិជ្ជមាននៅក្នុងចិត្តណាអញ្ចឹងនៅក្នុងចិត្តគេគិតណាដែលចុះសកម្មភាពអ្វីខ្លះដែលយើងគិតថាបង្ហាញថាមនុស្សនេះជាមនុស្សដែលមានមនសិការអញ្ចឹងវាមានចំណុចខ្លះដែលយើងបង្ហាញមើលទៅឃើញថាមនុស្សខ្លះមានមនសិការក្នុងខ្លួនគឺឧទាហរណ៍ទី1ធ្វើការងារដោយប្រុងប្រយ័ត្ននិងមានការទទួលខុសត្រូវខ្ពស់2ចេះទប់ស្កាត់អារម្មណ៍ខឹងឬចិត្តរំខានផ្សេងគឺធ្វើចិត្តឲ្យនឹង3ចេះស្ដាប់មនុស្សដទៃដោយយកចិត្តទុកដាក់ទី4គឺគិតអំពីលទ្ធផលមុននឹងសម្រេចធ្វើអ្វីមួយទី5មានការយកចិត្តទុកដាក់ក្នុងជីវិតប្រចាំថ្ងៃចំពោះអ្នកដែលមានគំនិតមនសិការគឺពួកគាត់តែងតែគិតគាត់តែងបារម្ភគាត់
ខ្វល់ខ្វាយខ្លាចធ្វើទៅវាខុសទីមួយខុសដោយការគិតការត្រេះពិចារណាធ្វើឲ្យប៉ះពាល់ផលប្រយោជន៍អ្នកដទៃធ្វើឲ្យអ្នកដទៃរងគ្រោះរសារយើងអញ្ចឹងម្នាក់ដែលមានមនុស្សដែលមានមនសិការដល់កតិនេះជាពិសេសគឺមនសិការគឺធំធេងណាស់គឺធ្វើអ្វីគិតផលប្រយោជន៍រួមបាទនេះជារាត្រីសុខស្រាយខ្ញុំមានទស្សនៈខ្លះៗនេះចែកម្លែកដល់បងប្អូនក៏សូមអរគុណបាទអរគុណ